นะสมนมัสการจำปูกุลปรัตนตรัยดังใบดอยสกฤตกรุบดังดอยสกฤตจิรัตนาดังไกรแลสมนมัสการจำปูตุกรุสธรรมจุติบาลอันสมเอือนจีอัตปะใดให้ส่วนสมันเพียบตุกกรายปุกนากุลจะกรุบอังดำเนียนประวัติดำเนียนกงดักนงเกหทานเด็กฟองได้จำรานปอโยมจะเกหทานหลังเกหทานทำไมตึงออกเหนียบนะឯញាតិញោមជើញមកជាភ្ញៀវកិត្តិយសនឹងបានជួបជុំនៅក្នុងកម្មវិធីនេះគឺថាបុណ្យឡើងគេហដ្ឋានថ្មីគឺប្រព្រឹត្តទៅជាបុណ្យកុសលផងបានថ្វាយទានដល់ព្រះសង្ឃនិមន្តលោកចម្រើនព្រះបរិត្តទៀតនឹងគឺល្អបងដែលយើងសន្តិចង់បានសេចក្តីសុខឲ្យដូចលោកគ្រូលើកមកមិញសុខមាន4យ៉ាងដល់បានអស់ហើយណាបងហ្នឹងហើយតែសុខដ៏សំខាន់ទៅទៀតក៏មានច្រើនទៅទៀតបងហ្នឹងដែលលោកលើកមកតកតងពីសោតមិញហ្នឹងសោណៈខត្តាំងសុមង្គលាំងសុភភាតាំងសហតិតាំងហ្នឹងណានៅពេលណាដែលសត្វទាំងឡាយប្រព្រឹត្តល្អដោយកាយវាចាចិត្តនោះឈ្មោះថាជាអ្នកខិតប្រព្រឹត្តល្អជាមង្គលល្អជាពេលព្រឹសស្អាងល្អជាពេលនៃរនរះល្អហើយអញ្ចឹងណាញ៉ាំណាហ្នឹងហើយយើងធ្វើពិធីធ្វើអីផ្សេងផ្សេងយើងសិតថាសូមចង់បានសេចក្តីសុខមែនទេបងប៉ុន្តែអ្នកលោកលើកមកបើយើងចង់បានសុខយើងប្រព្រឹត្តល្អដោយកាយដោយវាចាដោយចិត្តហ្នឹងគឺជារឿងល្អបរាយបងអញ្ចឹងញោមមុនលោកមកហ្នឹងចម្រើនប្រវត្តិល្អតាមកាយមិញនឹងឃើញប្រសងមុនមកលើកដៃអបិជាយណៈហើយនេះបងនឹងហើយដោយល្អទៅតាមផ្លូវកាយយ៉ាងទៅហើយមិនទៅបៀតបៀនមិនទៅសម្លាប់គេមែនខ្ញុំណោះឃើញប្រសងមកលើកដៃនមស្ការអញ្ចឹងទៅអោឃើញពុទ្ធក៏លើកដៃទៅដោយកាយឃើញទេនឹងហើយវាចាចិត្តរបស់យើងនឹងហើយបានអបិស័យមិនទៅទៀតនឹងហើយដើម្បីតំកុំនឹងកើងព្រះសម្មាសម្ពុទ្ធពីមុននៅជាងណោះញាតិញោមហ្នឹងហើយគេជាន់គេជីមិនដឹងបន្តពេលយើងមកព្រះអង្គមកដល់កន្លែងគេហដ្ឋានយើងហើយអញ្ចឹងមានផ្កាមានអីដោយកាយឃើញទេបាច់ផ្កាបាច់អីបូជាព្រះសម្មាសម្ពុទ្ធហ្នឹងផ្លូវកាយរបស់យើងល្អឃើញទេហ្នឹងគឺជាពេលល្អហើយបើជាពេលល្អសម្រាប់យើងសាងសេចក្តីល្អហ្នឹងទៅរយណាទៀតគេញោមហ្នឹងហើយឃើញប្រសងក៏កើតបន់ឃើញពុទ្ធរូបក៏កើតបន់ដែលយើងធ្វើល្អទៅតាមផ្លូវកាយនឹងដល់ការថ្វាយគុំដល់ការអីហ្នឹងឃើញទេណាលើកដំគំនឹងកើងប្រពុតនឹងឲ្យបានទៅជាសេរីសុស្ដីយើងថ្វាយគុំនមស្ការអញ្ចឹងទៅហ្នឹងគឺប្រព្រឹត្តល្អទៅតាមផ្លូវកាយហើយវាចារបស់យើងមិញហ្នឹងពោលសមាទានសិលពោលនមស្ការអតិពទាននិយាយពីទានបារមីរបស់ព្រះអង្គអីហ្នឹងអាហ្នឹងវាចារយើងល្អឃើញទេមិនមែនទៅជេរគេណាញោមណាអត់ទៅកុហកគេអត់ទៅអីឯងឃើញទេពេលនឹងឯងដែលជាសុខដែលជាសេរីសុស្ដីជាមង្គលល្អបាទនឹងហើយចិត្តរបស់យើងក៏ជាចិត្តល្អអត់មានរំពៃចង់បានរបស់គេណាខ្ញុំណោះនឹងហើយរបស់យើងយើងប្រើប្រាស់យើងទទួលយកចឹងទៅអត់មានរំពៃចង់បានគិតអីទៅបៀតបៀនអាគៀតជាបាត់ណាយយល់ទេខ្ញុំណាអានឹងឯងដែលលោកសំដែងថាជាអ្នកខិតប្រល្អជាមង្គលល្អឯងចឹងណាណាបានមុនប្រសងមកឃើញអញ្ចឹងទៅហើយក៏យើងចេះធ្វើទៅតាមផ្លូវកាយផ្លូវវាចាផ្លូវចិត្តហ្នឹងគឺប្រព្រឹត្តទៅជាមង្គលហ្នឹងហើយតកតងនឹងទៀតលោកលើកមកបើយើងចង់បានមង្គលលោកសោតស្វាតជាមិញហ្នឹងកិរិយាគោរពចំពោះប្រសងកិរិយាស្ដាប់នៅពធតាមការសន្ទនាធម៌អីហ្នឹងអាហ្នឹងនេះញាតិញោមឃើញធ្វើអញ្ចឹងហ្នឹងត្រឹមត្រូវហ៎មែនតសានោះវាជាការត្រាំទៅបែបពុទ្ធសាសនាអញ្ចឹងណាហ្នឹងហើយយើងធ្វើវិធីអីផ្សេងផ្សេងទៀតអាហ្នឹងវាជារឿងផ្សេងប៉ុន្តែយើងធ្វើបែបនេះគឺប្រព្រឹត្តល្អហើយអញ្ចឹងញាតិញោមពុទ្ធបរិស័ទសប្បាយចិត្តរីករាយចិត្តចាប់ពីពេលហ្នឹងទៅបើយើងចង់បានសុខមានតែធ្វើនៅអំពើល្អទាំង3ហ្នឹងឯងណាញោមណានឹងកុំទៅសម្លាប់គេកុំទៅប្រព្រឹត្តខុសក្នុងកាមអីចឹងទៅកុំលួចត្រប់គេហ្នឹងហើយកុំនិយាយកុហកពុតព្រោះបោកប្រាស់គេអីយើងនិយាយឲ្យដាច់ជាការពិតហើយចិត្តគំនិតរបស់យើងគិតរឿងល្អល្អនៅក្នុងជីវិតសប្បាយរីករាយនៅក្នុងជីវិតណាខ្ញុំណា
nâng ngay chết phơi luôn nói sợ bay rì rì nâng ngay lá luôn miền chẳng ngay nhom nó là anh nâng chân chân phơi luôn nói sợ bay rì rì nâng không khá sợ bay nó có một phần tư giờ dụ về nó mới ban sẽ lấy sọc lại nhom tại bây giờ phơi nhom nhom phơi tan tăng lời chặt bỏ dương có mình lo hay ở chơi ru nơi chỉ sóc ở ru lại mẹ nếp bỏ nơi tiền năng bây giờ làm kế hoạch than thống hôm một cứ thống có phần tay sầm biệt lời chân sầm biệt lời cài mình sợ bài chân xua là nơi sọc ấy nhổm tại sọc ấy nên làm từ nôm thông nhưng phần tay bà lời cài lời chân dương bạc rõ sau nơi sọc ấy ở đề phòng chứng sập hiệp để đi đi sập hiệp để sọc nó cứ che dục vô che áp chia sải ruột nơi non kẻ than thom hay cục còn con trai nó còn bạc đầy thó ruột nơi sọc à chẳng nghe nhầm nữa nằng ruột nơi sọc tay bực qua thô qua cả ruột nơi dục vô như thế và phần nào có mình sủa đài mẹ đấy phòng nằng miền này mình sợ bài chặt chà đài nằng còn bạn bảo thật nhầm cái nào miền tây thống mình tay chặt nhầm cái nào ở sờ bài hay đấy câu nó ở nằm bằng quạt mày ở nhầm cái nào nới nó còn ruột nó để chui luôn ra khnề giờ môi thật đây một quân ở vô chặt khnề anh nó ở sờ đài chẳng ai nhầm nó chẳng sờ sờ cái đây một vĩnh miền tây một bờ lọ đất cái việc trà chặt che dụ vô miền chặt cũng đất lọ từ vinh từ mau từ môi khnề đang tê đây chỉ hai nòng mà dương miền sờ đây sờ đây hay tiền gật phơ sờ đây lọ gật phơ chẳng tới năng ban sọc tầng ọc nè giờ là nhóm đó năng ấy xong à nằm một tình đi.